្នុងថ្ងៃនេះយើងបានសិក្សាទៅតាមសិភើជំនួយសតិលេខ18ហ្នឹងថ្ងៃមុនអានបានដល់ជាដក30ថ្ងៃហ្នឹងបន្តមកទៀត31ណាបัญចភិរុកជាដកណាព្រះជាពោធិសត្វបានពោលថាយើងមិនបានលុះក្នុងអំណាចនៃពួកយក្ខិនីឡើយព្រោះមានសេចក្តីជាយាមដ៏មាំតាំងនៅក្នុងអវាទនៃព្រះបជាកពុទ្ធផងជាអ្នកគ្រប់សង្កត់នៅការភ័យខ្លាចតក់ស្លុតផងតើបយើងមានសវត្ថភាពផុតចាកអំពីភ័យដ៏ធំនោះព្រះណាក្នុងដំណើរផ្លូវមកនឹងគឺជួបប្រទេសគ្រោះថ្នាក់គ្រោះថ្នាក់នឹងមិនមែនដោះស្រាយមិនបានទេគឺដោះស្រាយបានណាកាលណាបើទប់ទល់ជាមួយនឹងកិលេសក្នុងចិត្តសន្តានដែលបានទៅត្រេកអរជាមួយនឹងរូបសម្លេងក្លិនរសផលថាពៈនឹងគឺមានសវត្ថភាពហើយចឹងប៉ុណ្ណាក៏ដូចជាដំណើរទៅកាន់ទីអស់នៅកង្វល់ចឹងដែរចឹងដោយសារដោះស្រាយជាមួយនឹងកិលេសដែលវាជាគ្រឿងជាប់ជំពាក់និវរណៈជាគ្រឿងរារាំងនឹងអញ្ចឹងគឺថាដំណើរនឹងប្រព្រឹត្តទៅបានដោយមិនមានតិជាប់ទេហ្នឹងហើយគឺត្រូវដោះស្រាយជាមួយនឹងការអប់រំទូលមានចិត្តនឹងឯងចឹងហ្នឹងហើយកាលណាបើចេះតែត្រេកអរចង់សប្បាយចង់សែបសោយជាមួយនឹងអារម្មណ៍ក្នុងលោកអាហ្នឹងវាតិជាប់នៅហើយចឹងហ្នឹងហើយតែប៉ុណ្្នឹងទៅតើចឹងដែលព្រះរិយៈបានជាច្បាស់នៅព្រះនិព្វានព្រះអរហន្តបានរួចផុតអំពីលោកនេះគឺមានការអត់ធន់មានក្តីជាយាមមានសេចក្តីកំណត់ណាមានការកំណត់ទៅលើទុកទោសនៃសង្ខារធម៌នឹងឯងចឹងហ្នឹងហើយកុំឲ្យឃើញតែអានិសង្ឃអាសាតៈនាំឲ្យត្រេកអរនាំឲ្យរីករាយចឹងណាពុនចាស់ដោយទេហោថាពុនចាស់គង់នៅក្នុងពភ្នោះអញ្ចឹងបើគិតឃើញតែពីអានិសង្ឃគ្រប់គ្រងផ្ទះសនុកសុខស្រួលសบายមានបុត្រមានភរិយាអីចឹងអានឹងនៅក្នុងភ្នោះមិនបានទេតើតែពុនចាស់បានឃើញថាវាមិនមែនណាស្រួលតាមដែលចិត្តត្រេកអររីករាយទៅនឹងទេគឺថាវាមានបញ្ហាខ្វល់រវល់ណាដោយសារការចិញ្ចឹមជីវិតចិញ្ចឹមបុត្រភរិយាកិច្ចការងារគ្រាវះនឹងបំពេញបានដោយក្រចឹងណាទុរេវាសាករិយទុក្ខាគឺក
ការដែលគ្រប់គ្រងផ្ទះនឹងមិនចេះអស់នៅបញ្ហាទេអញ្ចឹងហ្នឹងហើយហើយត្រូវឃ្លាតឆ្ងាយពីការវឹកហាត់អប់រំទូលមានចិត្តក្នុងព្រះមច្ឆរិយធម៌អញ្ចឹងទៅហ្នឹងហើយហើយដល់ទៅឃើញទុកទោសក្នុងការគ្រប់គ្រងផ្ទះហ្នឹងអញ្ចឹងគឺកូនចាស់មិនចេះតែធូធូមករត់ទេហ្នឹងហើយអាហ្នឹងហើយដល់ទៅកូនចាស់ចាប់ចំណុចនឹងបានការសន្ទនាគ្នាពីរអង្គអីហ្នឹងសកព្រមចារីមិត្តចម្លាញ់អីក៏ពោលអំពីទោសក្នុងការគ្រប់គ្រងផ្ទះពីអានិសង្សរបស់នៃកម្មៈក្នុងភ្នោះអញ្ចឹងគឺមានប្រយោជន៍ទាំងមានប្រយោជន៍ហ្នឹងឯងតាមដែលអំពីទោសហើយនឹងគុណអីអីហ្នឹងដែលព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងហើយសម្ដែងប្រាប់មកហ្នឹងសោចន្ទជនាមមាយិតេនហេសន្តេនិច្ចាបរិគ្គហាវិនាភាវៈសន្តមេវិតាំតេតិស្វានាគេរមេវិសេគឺថាពួកជនទាំងឡាយតែងតែសោកសៅក្នុងរបស់ដែលហួងហែងរបស់ដែលហួងហែងនោះទាំងការដែលហួងហែងនឹងទៀតសុទ្ធតែមិនទៀងទាត់ណាស់ណាជួនកាលហួងហែងរួចទៅក៏ណាស់បោះបង់ចោលតែខ្លួនឯងចឹងទៅឈប់ស្រឡាញ់ឈប់ត្រេកអរទៅរួថ្មីរួដតីទៅជួនកាលរបស់ដែលស្រឡាញ់ដែលហួងហែងនឹងត្រូវព្រាត់ប្រាស់ត្រូវប្រែប្រួលទៅសិតតែជារឿងសោះសូនមិនអាចនឹងបានចក្តីសុខជាមួយនឹងអ្វីនឹងរហូតទៅទេក្នុងលោកនេះហ្នឹងឯងដូច្នេះវិនាភវៈសន្តមេវិទាំងរបស់ទាំងអស់គឺសុទ្ធតែជារបស់ត្រូវអស់ទៅរលាយទៅសូន្យទៅរាប់ជាតិជាអណេកមកហើយគឺតែអញ្ចឹងគ្មានបានអីឲ្យជាទីរំពឹងទៅនោះទេទោះជាក្នុងអនាគតក៏អត់មានរង្ឃឹមអីអញ្ចឹងប៉ុន្តែអត់មានរង្ឃឹមអីយើងគិតមើលថាបើបញ្ញាខណ្ឌអត់កើតមកទេតើយើងគិតថាបានអីប៉ុន្តែឥឡូវបញ្ញាខណ្ឌកើតមកហើយនឹងតើយើងបានអីនៅតែអត់ដដែលនឹងពីព្រោះអ្វីៗវាជារបស់ដែលប្រព្រឹត្តទៅតាមខណ្ឌខណ្ឌនឹងកើតខណ្ឌនឹងវាវិនាសហ្នឹងឯងអាអត់កើតតែអត់បានហើយអាកើតនៅតែអត់ដដែលនឹងពីព្រោះវាត្រូវវិនាសបាត់ទៅតាមខណ្ឌនឹងវិញទៅតើពីព្រោះអ្វីៗដែលយើងគិតថាមានបាននឹងបើអត់មានខណ្ឌកើតមកទេមានអីបានអីដូចបើអត់មានភ្នែកទេបានរូបមកពីណាបើអត់មានត្រចៀកទេបានសំឡេងមកពីណាបើអត់ច្មោះទេបានក្លិនមកពីណាអញ្ចឹងណាវាតេតងទៅតាមម្ដាកាយចិត្តនឹងប៉ុន្តែរបស់ទាំងអស់នឹងយើងរំពឹងថាបានជាទីពឹងបានជារបស់យើងនឹងយ៉ាងម៉េចកើតបើវាណាប្រែប្រួលទៅអញ្ចឹងដូច្នេះ
អ៊ីតេតិសវានាគេរមេវៈសេចឹងប្រណាំងអ្នកដែលមានបញ្ញាហ្នឹងបានចារណាឃើញដូច្នេះហើយគឺមិនត្រេកអរមិនត្រូវការមិនប្រាថ្នាអ្វីទាំងអស់ហ្នឹងឯងហើយក៏មិននៅគ្រប់គ្រងផ្ទះហ្នឹងឯងចឹងនាគេរមេវៈសេហ្នឹងនឹងក្រំដែលលើកឧទាហរណ៍ដើម្បីឲ្យឃើញថាប្រកណាគុណចាស់ដែលអាចចាប់ចំណុចខ្សោយហើយវាយឲ្យចំអាចំណុចខ្សោយរបស់កិលេសហ្នឹងគឺការកំណត់ទៅលើទោសនៃអវ័យអវ័យដែលកិលេសហ្នឹងវាតែងតែត្រេកអរហ្នឹងអញ្ចឹងគឺថាកំណត់ទៅឃើញអវ័យអវ័យដែលកិលេសត្រេកអរហ្នឹងឲ្យឃើញថាវាមានទុក្ខមានទោសណាដោយថាព្រៃនឹងគេដាក់រូបក្បាលខ្មោចថាឲ្យប្រយ័ត្នទ្រពមីនអីចឹងយើងតែកាលណាដឹងថាមានគ្រឿងផ្ទុះជន់ទៅគ្រោះថ្នាក់ស្លាប់ដាច់ដៃដាច់ជើងអីចឹងយើងហ៊ានចូលទៅទេហ្នឹងណាយ៉ាងណាមិញគឺថាការដែលអ្វីអ្វីទីក្តីត្រេកអរនឹងតែងតែប្រព្រឹត្តទៅនឹងគឺត្រូវឲ្យឃើញរបស់នឹងឯងវាបង្កប់ទៅដោយទុកទោសកង្វល់ក្នុងនឹងអានឹងចិត្តនឹងវារួញតែដោយថាយកស្លាប់បន់ទៅញុលនឹងភ្លើងវារួញអញ្ចឹងណាហ្នឹងឯងកាលណាបើឃើញអ្វីអ្វីនឹងរួញមិនគួរឲ្យលោកទៅដោយចក្តីត្រេកអររីករាយអញ្ចឹងគុណចាស់ឃើញថាមានតែគង់នៅក្នុងភ្នោះនេះឯងរែសម្រាប់ជាប្រយោជន៍បញ្ចប់នៅការត្រាច់អង្កត់ទៅក្នុងវត្តសង្សារដែលអត់បានការអីដែលអត់បានប្រយោជន៍អីមានតែហត់នឿយហើយចោលទៅហត់នឿយហើយចោលទៅគ្មានយកអីបានទេគឺថាមកសង្សារវត្តហ្នឹងគឺទៅទេទៅចឹងហ្មងដូច្នេះគឺថាជាជាងដែលវាមិនបានទៅវែងឆ្ងាយខាងមុខទៀតអាក្តីកន្លងមកហើយហ្នឹងអានឹងវារួចហើយណាប៉ុន្តែថាដែលវាមិនទាន់វែងឆ្ងាយទៅប៉ុណ្ណាទៀតទេបញ្ចប់ត្រឹមប៉ុណ្ណឹងដោយការកំណត់ដឹងនាមរូបបច្ចុប្បន្នហ្នឹងឯងមកឆេជេណូកហេសសៈកាលណាបើមិនចាប់ប្រកាន់ខណ្ឌបច្ចុប្បន្នខណៈហ្នឹងថាជាយើងហើយកន្លែងហ្នឹងដែលត្រូវអប់រំចម្រើនសតិរលឹកដឹងលក្ខណៈនៃសភាវៈទាំងកុសលទាំងអកុសលទាំងរូបទាំងវិបាកឲ្យឃើញទុំបីអកុសលនៅមានក៏ដោយក៏ឲ្យប្រកាសជាលក្ខណៈអកុសលហ្នឹងឯងចឹងហ្នឹងឯងមិនប្រព្រឹត្តទៅដោយតោមនោបតូបចំពោះអកុសលនឹងទេគឺគុណចាស់នឹងឃើញថាអត់មានចាំបាច់រួអីមកជំនួសអកុសលនឹងទេកាលណាបើអកុសលនឹងវាត្រង់តែជាលក្ខណៈនៃសភាវៈមួយបែបអញ្ចឹងទៅហើយតើត្រូវរួអីមកជំនួសអកុសលនឹងឲ្យទៅជាស្អីណ៎ណាអ្នកបានស្អីដែលមកជំនួសនឹងណ៎ណាអ្នកបានវានៅតែជាតួធัวតដែលហ្នឹងកាលណាបើគុណចាស់បានកំណត់ដឹងអញ្ចឹងវាអត់មានត្រូវការសភាវៈដតីដើម្បីយកមកដោផ្លាស់អីទេក្រំតែមិនប្រកម្មសភាវៈដែលកំពុងប្រកាសហ្នឹងថាជាខ្លួនយើងតែប៉ុណ្្នឹងឯងទេណាអត់ចាប់សភាវៈដតីហើយក៏មិនតោះជាមួយសភាវៈដែលកំពុងប្រកាសហ្នឹងអាហ្នឹងដែលប្រតើក្នុងពុទ្ធរិកាដែលព្រះអង្គសម្ដែងថាអនិសតោចវិហារតេអ្នកចលោកេឧបាទិយតេហ្នឹងណា
គេថាមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកហើយវិន័យលោកេអភិជាតោមនសាំងកំចាត់បងនៅអភិជានិងតោមនោក្នុងលោកនោះគឺក្នុងអារម្មណ៍របស់សតិប្បដ្ឋាននឹងឯងតណ្ហាអារម្មណ៍របស់សតិប្បដ្ឋាននឹងឯងហៅថាលោកតណ្ហានឹងឯងវាអត់ត្រូវការសភាវៈដតីសំបីសភាវៈនឹងជាអត្ថារម្មណ៍ក៏ដោយក៏មិនអាចទៅណេតណិតត្រេកអណាមជាមួយនឹងរបស់នឹងដោយថាជាទីពឹងទៅនោះទេទីពឹងពិតប្រកបគឺការដែលមិនត្រេកអទីពឹងពិតប្រកបនឹងគឺការដែលមិនកង្វល់ជាមួយនឹងរបស់ក្នុងលោកនឹងហើយការដែលមិនប្រាថ្នាការដែលមិនត្រេកអការដែលមិនប្រកាន់នឹងមានពិតប្រកបកណាគុណចាស់នឹងបានដឹងថាទីពឹងគឺការដែលមិនប្រកាន់មិនកង្វល់ការដែលមិនចាំបាច់ប្រាថ្នារបស់ក្នុងលោកនឹងមានគឺការកំណត់នាមរូបនេះឯងទាំងដោយមិនចាំបាច់អ្វីដតីឡើយហើយយើងវានៅតែឃើញខ្លួនយើងខិតខេទៀងទាត់នឹងវាត្រូវការសម្បើមហ្នឹងហើយដល់ខ្លួនឯងផងដល់បុគ្គលជាទីស្រឡាញ់ផងហួងហែងមែនទែនហ្នឹងហើយក៏ប៉ុន្តែដល់ទៅកំណត់ដឹងសភាវៈធម៌កំណត់ដឹងជីវិតជាប្រកដីខ្លួនយើងហ្នឹងម្អងម្អងម្នាក់ម្នាក់ហ្នឹងគឺបន្តិចបន្តួចណាតូចតាចមែនទែនតែអត់មានចាំបាច់អីច្រើនសោះក្រំតែជានាមរូបហ្នឹងរហូតដល់ទៅបានកំណត់សម្មញ្ញលក្ខណៈហ្នឹងដោយពលវៈវិបស្សនារំលត់តណ្ហាទោះជានៅការប្រើប្រាស់បច្ច័យ4ក៏ប្រើប្រាស់ដោយសេចក្តីសន្តោសឬការប្រាថ្នាតិចក៏ប៉ុន្តែតណ្ហាត្រូវរលត់ប៉ុន្តែត្រូវអស់មិនប្រព្រឹត្តទៅដើម្បីការបរិភោគប្រើប្រាស់របស់ក្នុងលោកនេះទេហ្នឹងឯងគឺមិនបរិភោគប្រើប្រាស់ដោយអំណាចតណ្ហាដោយសារការកំណត់ដឹងនាមរូបនេះឯងហើយមើលកន្លែងនឹងមានអញ្ចឹងដែលសនុកដែលសុខដែលមិនកង្វល់ដែលមិនរវល់ដែលមិនលំបាកនឹងទៅចាប់យកបញ្ញាខណ្ឌយកមកប្រកាន់យកមកហួងហែងដោះស្រាយកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់ដោះស្រាយអ្មិចបានបាទនឹងវាជាលក្ខណៈរបស់ខណ្ឌហើយអាសេចក្តីប្រកាន់នឹងវាព្រមលេងមិនព្រមដាក់ចោលហើយថាកុំឲ្យចាស់កុំឲ្យឈឺម៉េចកុំឲ្យប្រាត់ប្រាស់កុំឲ្យមានអកុសលវិបាកផ្សេងផ្សេងយ៉ាងម៉េចកើតទៅនឹងឯងតែកាលណាកំណត់ដឹងនាមរូបហើយគឺថាការប្រព្រឹត្តទៅក្នុងលក្ខណៈរបស់នាមរូបនឹងគឺជាអារម្មណ៍របស់វិបស្សនាមិនទៀងជាទុកជារោគជាបោសជាសោជាអតីតមានការកើតរលត់នឹងគឺជាអារម្មណ៍នៃសេចក្តីស្ងប់ជាអារម្មណ៍នៃការរលត់នៅកិលេសទៅណាហ្នឹងហើយអញ្ចឹងនៅក្នុងវិជាដកនេះគឺព្រះបរមពោធិសត្វទាំងបានឆ្លងកាត់ទីគ្រោះថ្នាក់ដោយការបានស្ដាប់ឧបាទព្រះវិជ័យកពុទ្ធហើយនឹងបានគ្រប់សង្កត់នៅការភ័យខ្លាចតក់ស្លុតនឹងផងអញ្ចឹងហ្នឹងហើយក្នុងការតាំងចិត្តនឹងឯងក្លាហានទៅបាននៅសវត្ថភាពផុតចាកភ័យដ៏ធំនឹងបណ្ណាហើយសេចក្តីបញ្ជលនឹងក៏មានតិចតិចណារាគៈ
វាមិនមែនចេះតែកើតឯងឯងទេវាអាស្រ័យទ្វារ6មានទ្វារភ្នែកជាដើមឃើញហើយកើតរាគៈក្នុងរូបព្រោះធ្វើទុកក្នុងចិត្តថាស្អាតហ្នឹងហើយហ្នឹងហើយវាមិនមែនចេះតែកើតទេណាដោយសារថាអយោនិសោមនសិកាទេហ្នឹងហើយមិនបានធ្វើទុកក្នុងចិត្តអាចបានត្រឹមត្រូវទៅតាមសេចក្តីពិតនៅក្នុងរូបហ្នឹងបើអត់បានឃើញទេមាននរណាបានអីហើយអានេះគ្រាន់តែបានឃើញហើយចាំបាច់ហួសឃើញទៅណាទៀតបើអត់ឃើញផងអត់មិនអីអាហ្នឹងគឺមានស្មារតីមួយកើតឡើងអញ្ចឹងឥឡូវជាជាងបានឃើញហើយក៏សិក្សាអំពីការឃើញហ្នឹងឲ្យទៅជាប្រយោជន៍វិញទៅពីព្រោះរឿងវត្តសង្សារនឹងមិនមែនមិនធ្លាប់ស្រឡាញ់មិនធ្លាប់បបោះអង្អែលនៅអារម្មណ៍ដែលជាទីត្រេកអរនឹងនោះទេសូម្បីតែរបស់ចិត្តក៏ធ្លាប់បានហើយហ្នឹងឯងកំណត់អញ្ចឹងណាចឹងហ្នឹងឯងវាខាពេលវេលាត្រង់ដែលយើងបានជួបព្រះសម្មាសម្ពុទ្ធតាមរយៈនៃបត្រៃ3ដកនេះកន្លែងហ្នឹងក៏ជាគោលសំខាន់ដើម្បីនឹងរក្សាខ្លួនធ្វើយ៉ាងម៉េចថាឲ្យបានមានកម្លាំងចិត្តមាំមួនក្នុងការសិក្សាពធត្រូវតែរក្សាខ្លួនឲ្យល្អនឹងឯងចឹងអត្តានញ្ជេបយ៉ាងជាញារក្ខាយៈនិងសរក្ខតាបើដឹងតែខ្លួននឹងជាទីស្រឡាញ់ក៏បីរសារខ្លួននឹងឲ្យជាការរសារដ៏ល្អកុំឲ្យវាខូចចិត្តកុំឲ្យវាបាក់កម្លាំងចិត្តក្នុងការទទួលយកពធគឺថាសំណាងល្អដែលបានជួបពធទាំងត្រូវប្រព្រឹត្តឲ្យបានជាឧបការៈនៃចិត្តនឹងរីករាយក្នុងការសិក្សាពធហ្នឹងហើយដូច្នេះគឺថាការប្រព្រឹត្តទៅដោយសញ្ញមៈការសម្រួមដោយឥន្ទ្រិយសង្វរៈគ្រប់គ្រងក្នុងឥន្ទ្រីទាំងឡាយហើយមានការប្រព្រឹត្តល្អទាំងក្នុងទីចំពោះមុខទាំងក្នុងទីកម្បាំងមុខនឹងចឹងទៅគឺថាជាការថែរក្សាខ្លួនហើយនឹងជាប្រយោជន៍ដើម្បីបាននៅជាមួយនឹងពធទាំងក្រែងលោថាវាមានការឆ្លោះឆ្លោយអីទៅយ៉ាងណាវាបាក់ទឹកចិត្តនឹងមិនបានទទួលយកពធនឹងដើម្បីនឹងរីករាយប្រតិបត្តិអីទៅនោះហ្នឹងហើយអាហ្នឹងជាណាចំហួរមួយដែលពុទ្ធបរិស័ទយើងទាំងក្រហមទាំងបព្វជិតត្រូវចេះស្ដាយសំណោះរបស់ដែលមានតម្លៃឋិតនៅនឹងដៃហ្នឹងនឹងឯងចឹងកុំឲ្យក្ដៅក្រហាយស្ដាយក្នុងកាលជាខាងក្រោយនឹងឯងត្រូវគ្រប់គ្រងឱកាសឲ្យបានចឹងនឹងឯងដែលអាចនឹងទទួលយកការចេះដឹងអំពីព្រះពុទ្ធអង្គហើយឃើញការពិតតែព្រះរិយបុគ្គលលោកក៏បានឃើញសពគ្រប់រាប់អង្គមិនអស់មកហើយនៅសច្ចធัวនឹងមិនត្រឡប់មករោគភាពងងឹតវិញទេច
ចឹងពុទ្ធបរិស័ទយើងក៏រីករាយក្នុងការទទួលយកឱវាទរបស់ព្រះអង្គហ្នឹងព្រោះយើងឃើញផលជាក់ស្ដែងទេតើបានចេះដឹងបន្តិចម្ដងបន្តិចម្ដងយល់ពធัวហ្នឹងបន្តិចម្ដងបន្តិចម្ដងពិតប្រាកដមែនអ្វីដែលមិនធ្លាប់ដឹងបានដឹងហ្នឹងអាហ្នឹងដែរជាបទពិសោធន៍និងជាលទ្ធផលដើម្បីជាកម្លាំងចិត្តញ៉ាំងសធាហ្នឹងឲ្យកាន់តែមមតមឆន្ទៈវិរិយៈអីអីហ្នឹងគឺថាចម្រើនឡើងក្នុងចិត្តសន្តានគឺបានឃើញលទ្ធផលជាក់ស្ដែងហ្នឹងហើយអ្វីដែលធ្លាប់តែតល់ច្រកមិនដឹងជាត្រូវដោះស្រាយយ៉ាងណាដូចជាបញ្ហាចាស់ឈឺស្លាប់អីចឹងឥឡូវហ្នឹងយើងមិនទៅខ្វល់ថាកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់អីទេកំណត់បញ្ញខណ្ឌនឹងឯងឲ្យឃើញថាជាភារៈទេមិនមែនខ្លួនយើងទេគឺថាអាចដាក់ចុះបានត្រង់ការដែលកំណត់ដឹងនឹងអញ្ចឹងវាអស់បញ្ហាហើយមិនមែនតែចាស់ឈឺស្លាប់តែប៉ុណ្្នឹងទេគ្រប់បញ្ហាទាំងអស់ឈ្មោះថាដាក់ចុះនឹងឯងហើយការរវល់មកសង្សារវត្តហ្នឹងគឺត្រូវបញ្ចប់អត់មានរវល់ទៅសំបីតតតែងអភិសង្ខារដើម្បីអបាយភូមិឬក៏ដើម្បីភពថ្មីអីវែងឆ្ងាយយ៉ាងណាក៏ត្រូវតែមានការដាក់ចុះហ្នឹងឯងដែលជាអភិសង្ខារភិរៈហ្នឹងត្រូវដាក់ចុះទៅបានអាហ្នឹងឃើញទេមានសារៈសំខាន់ណាស់ចំពោះការដែលព្រះសម្មាសម្ពុទ្ធប្រកាសនៅពធัวហើយព្រះអរហន្តសង្គេយនីរសាពធัวមកនឹងណានឹងឯងគ្មានអីសំខាន់ជាងនឹងទេហើយយើងធ្វើជាមិនដឹងដូចជាអត់មានតម្លៃអីសោះហើយទៅខំប្រឹងតែរបស់ដែលបានហើយចោលបានហើយចោលគប់ទៅជាតិនឹងវាមិនឆ្អែតទេវាមិនគ្រប់ទេនឹងឯងជាតិណាក៏ដូចជាជាតិណាទាំងការពារខ្លួនមិនឲ្យទៅអបាយភូមិហ្នឹងមិនទាំងបានផងដោយសេចក្តីក្តៅចាហាយក្តៅកាហាយហួងហែងកំណាញ់ចំណែនស្លាប់ទៅបាយភូមិចឹងទៅចឹងហ្នឹងឯងជាប់ក្នុងសំណាញ់អបាយភូមិហ្នឹងវត្តសង្សារគឺថាសេចក្តីຕົកនឹងត្រង់តែទឹកភ្នែកទឹកឈាមដែលគេសម្លាប់នឹងច្រើនជាងទឹកមហាសមុទ្រហើយអាឡូវនឹងនៅជាប់សំណាញ់អបាយភូមិទៀតមិនសង្វេគហ្នឹងណាអញ្ចឹងគឺថាយើងសំណាងបានមិនទាន់ស្លាប់ដូចគេនៅរស់យើងទៀមទាអីទៀតណោះបើស្លាប់បាត់ទៅហើយហ្នឹងវាទៅបាត់ហើយឥឡូវយើងបានជានៅហើយនឹងកុំធ្វើក្រាន់បើណាទៀមទានេះទៀមទានោះប្រកបចិត្តមិនបានដូចចង់ក៏ខឹងក្រោតមួម៉ៅដៅក៏ហើយធ្វើឯងកាចដាក់នេះនោះអីចឹងហ្នឹងហើយបាននៅរស់នេះមិនមែនសម្រាប់កាចទេនិយាយមែនទេណាណាហ្នឹងហើយបើយើងប្រកែណាកុំចាស់កុំឈឺទៅអានឹងចាស់ឈឺស្លាប់ហ្នឹងជាអារម្មណ៍សំខាន់ណាទៀតព្រះអង្គទ្រង់ក៏ការសម្ដែងឲ្យមនុស្សកុំចាប់បងសេចក្តីស្រវឹងក្នុងជីវិតឲ្យពិចារណារឿយរឿយរហូតដល់ទៅប្រកម្មដ្ឋានទៀតមរណសតិអីហ្នឹងទៀត
ព្រះអង្គលើកយកមកជាអារម្មណ៍នៃអភិន្នហបច្ចវេកណៈនិងជាអារម្មណ៍នៃប្រកម្មដ្ឋានចាស់ឈឺស្លាប់នឹងឯងគុណចាស់មើលបើយើងប្រកែកុំចាស់ទៅកុំឈឺទៅនឹងឯងប្រើអីគេមិនតន់ចិត្តនឹងខឹងឲ្យស្រែកទៅអីទៅបើប្រកែណាកុំឈឺទៅណាហ្នឹងឯងកំពុងតែឈឺហ្នឹងណាមួម៉ៅខឹងនឹងគេដែរហ្នឹងហើយឃើញទេវាអត់បានអាការឈឺហ្នឹងនាំឲ្យអប់រំចិត្តទូលមានចិត្តអីទេឈឺហើយកាចទៀតអាហ្នឹងមកអំពីខ្វះការអប់រំហ្នឹងតាមពិតឈឺហ្នឹងត្រូវតែឲ្យភ្ញាក់ខ្លួនហ្នឹងឯងទៅកណាវៃគឺយើងដឹងថាជារបស់ក្នុងលោកនេះហ្នឹងហើយពេលឈឺវាមានទុក្ខវេទនាសួរថាយើងធ្វើទុក្ខវេទនាឲ្យខ្លួនឯងអត់ទេបើអញ្ចឹងសូម្បីតែសុខវេទនាទាំងអស់ទាំងក្នុងខ្លួនយើងទាំងក្នុងអ្នកដទៃហ្នឹងក៏គ្មាននរណាធ្វើឲ្យខ្លួនឯងដែរសុខហ្នឹងវាអាស្រ័យផាសៈជាបច្ច័យមកពេលមកគ្រាមកគណៈហ្នឹងទេប៉ុន្តែវាសង្វេគត្រង់ដែលសត្វលោកគ្រប់គ្នានឹងគឺថាប្រឹងប្រែងប្រព្រឹត្តប្រប្រងដើម្បីចាប់យកនៅអាសេចក្តីសុខសោមនស្សនឹងឯងចឹងនឹងឯងដណ្ដើមគ្នាពេញទឹកពេញដីនឹងដើម្បីការសែបសោយអារម្មណ៍នឹងណាដែលអត់មាននរណាធ្វើសោះនឹងឯងប៉ុន្តែដោយសារវាអត់មានរង្គៀសចំពោះអវិជ្ជាវាអត់ខ្មាស់បាបគឺអវិជ្ជានឹងគឺថាចាប់យកដណ្ដើមគ្នាយកការសោយអារម្មណ៍ក្នុងលោកនឹងបើកុំតែមានសោកសៅមនុស្សនឹងមាននរណាត្រេកអរជាមួយនឹងស្អីក្នុងលោកនេះនោះអត់មានទេស្អីទាំងអស់នឹងរូបសំលេងធនោផតពៈធម្មមេរមមេប្រៈលុយកៈអីទាំងអស់នឹងដោយសត្វលោកត្រេកអរសប្បាយគ្រប់គ្រងចាប់ហួងហែងនឹងដោយសារសោកសៅមនុស្សឯនេះទេបើកុំតែមានអាពីនឹងគឺគ្មានណាត្រេកអរនឹងអីទេប៉ុន្តែឥឡូវយើងភ្ញាក់ខ្លួនមើលសោកសៅមនុស្សនឹងយើងធ្វើឲ្យខ្លួនឯងអីបើយើងអ្នកធ្វើសោកសៅមនុស្សមិនគុំធ្វើរហូតទៅចាំបាច់ទុកធ្វើអីចាំបាច់តោមនុស្សធ្វើអីឃើញហើយសភាវៈនឹងគឺវាសោយអារម្មណ៍ដូចគ្នាតែវាគ្រាន់តែមួយសោយទុកមួយសោយសុខហ្នឹងឯងដូច្នេះកាលណាបើយើងដឹងថារបស់នេះមិនមែនយើងធ្វើទេបើអញ្ចឹងអ្នកណាគេឲ្យយើងហ្នឹងឯងអាហ្នឹងគឺកើតជាសតិសម្បជញ្ញៈឡើងហើយហ្នឹងឯងមិនបានជាវិមានអញ្ចឹងដល់ទៅពិនិត្យទៅបានឃើញបង្កប់បញ្ហាក្នុងហ្នឹងដូចដើរទៅក្នុងព្រៃអីស្រាប់តែឃើញសិតតែមហូបអាហារសម្លក្នុងស្រុកហ្នឹងហើយដូចថាសម្លម្ជូរសម្លបាហើសម្លការីសម្លអីអីអញ្ចឹងហើយយើងចេះតែឃើញស្ទុះវល់ទៅដើម្បីកឹបកាប់បរិភោគហ្នឹងហើយយើងមិនគិតទេណាស់ណាមកស្លអីក្នុងព្រៃសម្លហ្នឹងសម្លអ្នកក្រប់អ្នកស្រំទេអ្នកក្រំទេហើយមិនបានជាមិនមាននំព្រៃស្ងុយស្ងប់អញ្ចឹងហើយអ្នកណាគេឲ្យយើងស្ងាត់ឈឹងអត់មានអីសោះអញ្ចឹងហើយយើងបរិភោគតាមតែឃ្លានហ្នឹងយ៉ាងម៉េចអញ្ចឹងឲ្យយើងគិតពិចារណាអញ្ចឹងហ្នឹងឯង
ប៉ុន្តែសត្វលោកយើងវាទ្រាំបានវាទ្រាំបានហ្នឹងឯងបើកុំតែព្រះអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកមានពធัวហ្នឹងដឹងបានអីជួយទេចឹងដោយសារតែយើងទ្រាំវាមិនបានហ្នឹងក៏បរិភោគខ្សែផ្សោយនៅរបស់ដែលលាយទៅដោយឆ្នាំពឹសហ្នឹងឥឡូវមានពធัวជាឆ្នាំបន្សាបចឹងហ្នឹងឯងប៉ុណ្ណាប៉ុណ្ណាទាំងហ្នឹងហើយអញ្ចឹងគឺថាពធัวហ្នឹងយើងសិក្សាឲ្យបានច្រើនទាំងណាបានចម្រើនទៅដោយគំនិតប្រាជ្ញាការពិតនៅតែជាការពិតអញ្ចឹងព្រោះតែថាយើងគិតខ្លួនឯងមិនឃើញយើងអាស្រ័យពធัวនេះឯងចឹងហ្នឹងឯងហើយដល់តែអាស្រ័យពធัวបានបញ្ញាហ្នឹងកើតឡើងនឹងឯងធ្វើនៅទីពឹងឲ្យរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងឯងយុទ្ធធัวត្រឹមត្រូវអញ្ចឹងអញ្ចឹងអត់មានស៊ីសំណូកអីដើម្បីថាមកសោកយកបញ្ញាអីណ៎ណាមានប្រាក់ច្រើនបានបញ្ញាច្រើនអីគឺអត់ទេនេះគឺថាជាបញ្ញាបារមីរៀងរៀងព្រះអង្គរៀងរៀងខ្លួនដែលសំអប់រំមកហើយយើងបានមកជួបនឹងពធัวនេះឯងអ្នកដែលបានស្ដាប់ពធัวរបស់ព្រះពុទ្ធអង្គសត្វតែជាអ្នកសន្សំល្អមកទៀតសត្វតែជាអ្នកបានសន្សំល្អមកពីជាតិមុនប៉ុណ្ណឹងណាវាមិនអាចថាបានមកលឺសំឡេងពធัวនឹងឯងឯងទេត្រូវតែមានកុសលកម្មដ៏សំខាន់ណាស់ឮហើយចេះធ្វើទុកក្នុងចិត្តណាដោយថាឮហើយឈប់ងក់ដើម្បីស្ដាប់អញ្ចឹងរបៀបដូចអញ្ចឹងហ្នឹងហើយអញ្ចឹងបើអត់អุปនិស្ស័យឮហើយហួសទៅមិនបានធ្វើទុកក្នុងចិត្តថាសំឡេងអីទៅជាសំឡេងអីទេអាហ្នឹងគឺវាអញ្ចឹងចឹងប៉ុណ្ណាអញ្ចឹងបានថាវាមិនងាយសត្វលោកយើងហ្នឹងវាមិនងាយថាយើងចេះតែណែនាំយើងចេះតែបបួលអីមកទៅបានទេបើវាមានតែក្នុងបច្ចុប្បន្នជាតិហ្នឹងពុទ្ធប្រមូលទៅអស់បាត់ហើយបើវាមានតែក្នុងបច្ចុប្បន្នជាតិចេះតែប្រម៉ែប្រមូលឲ្យមកសិក្សាពធัวប្រតិបត្តិពធัวទៅសម្រាប់មគ្គផលទៅអស់ហើយប៉ុន្តែវាមិនមែនវាមិនមែនថាឲ្យតែបានកើតមកជាតិនឹងបានជួបពុទ្ធសត្វទៅតាមព្រះអង្គផ្លូវអរិយមគ្គនឹងបាននោះណាពីព្រោះអរិយមគ្គនឹងជាសង្កតៈធัวណាត្រូវអាស្រ័យបច្ច័យយើងគ្រាន់តែនិយាយជាវោហាទេថាយើងប្រតិបត្តិតាមផ្លូវនឹងបើវាមានយើងអីហ្នឹងហើយអ្វីវាតាកតងទៅនឹងការធ្វើទុកក្នុងចិត្តដោយបាយដែលនាំឲ្យកើតបញ្ញានឹងត្រឹមត្រូវតាមហេតុផលទៅបានជាបច្ច័យនៃគ្រប់កុសលធម៌ដល់ពធัวអីអីហ្នឹងបាននាំឲ្យមាននៅសម្មាទិដ្ឋិយល់ត្រូវអញ្ចឹងបានព្រះអង្គមិនអាចចេះតែនាំអ្នកណាទៅបាននោះទេគ្រាន់តែថា
សម័យព្រះអង្គនឹងមានអ្នកត្រាស់ដឹងច្រើននឹងម្យ៉ាងគឺដោយគុណរបស់ព្រះពុទ្ធហើយដែលព្រះអង្គមានអាសយានុសយញ្ញាណជាដើមក្នុងការប្រកាសសម្ដែងពធតម្រូវទៅតាមឧបនិស្ស័យរបស់សត្វហ្នឹងហើយក៏ប៉ុន្តែដោយច្រើនគឺអ្នកទាំងអស់នឹងបំពេញបុណ្យបារមីមកត្រូវមកសម្រេចក្នុងណាកាលដែលព្រះពុទ្ធអង្គត្រាស់ដឹងនឹងបុណ្យនឹងរៀបចំឲ្យកើតមកចំពេលនឹងដើម្បីជាអគ្គសាវកអសីតិមហាសាវកសាវិកាអីអីទាំងអស់នឹងគឺបុណ្យរៀបចំមកឲ្យស្រេចបានជាសម្បើមណាស់ហ្នឹងណាហ្នឹងហើយចឹងក៏ដូចជាមកដល់សប្តាហ៍ថ្ងៃនឹងដែលព្រះអរហន្តនឹងជាយាមសង្គាយនារសាពធัวទុកមកហ្នឹងដោយសារឃើញថាមានប្រយោជន៍បើអត់ប្រយោជន៍ព្រះអង្គមិនធ្វើទេតែឃើញថាប្រយោជន៍សម្រាប់ជានានុជនមកដល់សម័យយើងសប្តាហ៍ថ្ងៃហ្នឹងអ្នកដែលសំឧបនិស្ស័យមកហ្នឹងក៏នៅមានអាចទទួលយកការចេះដឹងបាននៅពេលដែលបានជួបពធัวនឹងហើយនោះនឹងគឺវាតកតងអញ្ចឹងឥឡូវបានជាយើងប្រមូលសរុបមកនិយាយថាសំណាងដែលពុទ្ធបរិស័ទយើងនឹងមិនមែនសំណាងនឹងឯងឯងអ្នកណាផ្ដល់ឲ្យឬក៏ចៃដន់អត់ហេតុអត់បច្ច័យអីទេសំណាងនឹងគឺដែលយើងបានសាងមកហ្នឹងប្រមូលគ្រប់គ្រាន់បានជួបពធัวហើយយើងតាក់ជាប់នៅនឹងពធัวហ្នឹងខ្វះណាដែលអ្នកដែលឮឲ្យក៏ហីទៅនោះហ្នឹងណាតែដល់ទៅមានឧបនិស្ស័យមកគឺថាតាក់ជាប់អញ្ចឹងដូចភិយាស្វាមីអីដែលធ្លាប់ណាសំណាក់ទំនងគ្នាពីជាតិមុនមុនមកអីអញ្ចឹងណាដូចជាខោសកសិទ្ធិអីមើលក្រន់តែនាងជាភិយានឹងបានលួបមកឃើញមុខមាត់តែប៉ុណ្ណឹងគឺថាមានចិត្តទៅអស់លីងទៅហ្នឹងគឺប្តីអញ្ចឹងហ្មងហ្នឹងហើយហើយខ្លួនឯងកូនសិទ្ធិវាធ្លាប់ជាប្តីប្រពន្ធគ្នាពីជាតិមុនដើរឆ្លងកាត់ផ្លូវកន្តារៈកំសត់កំរមកតម្រំតែបានរស់ស្លាប់អស់កូនតាមផ្លូវនឹងហ្នឹងហើយហើយប្តីនឹងស្លាប់ទៅកើតជាសនក់ប៉ុន្តែបានឱកាសបំរើព្រះវិជ័យកពុទ្ធបានស្លាប់ពីឆ្កែនឹងទៅកាន់ទេវលោកឋានតាវតឹងនឹងឯងចឹងគឺណាជាខោសកៈទេវបុត្រហ្នឹងហើយបានជាយត់មកក្នុងជាតិជាមនុស្សនឹងឯងទទួលបាបកម្មពីវិរិយត្រង់តែខ្លួនឯងຕົកកូនឲ្យស្លាប់ចោលតាមផ្លូវហ៎ហើយដល់ដល់ភិរិយាគេល្អគេនៅបំរើព្រះវិជ័យកពុទ្ធដាំបាយអីអីហ្នឹងឯងទៅកាន់ទេវលោកគេណាអត់កើតជាសំណក់អត់កើតជាសត្វអីទេហើយជាយត់ពីទេវលោកមកគឺជាកូនសិទ្ធិនៅតាមផ្លូវដែលខោសកកុមារនឹងឯងធ្វើដំណើរទៅហ្នឹងណាហើយទៅសម្រាកនៅក្នុងផ្ទះ
លោកសិទ្ធិតាមផ្លូវហ្នឹងណាហើយបាននាងឯនោះឃើញទៅក៏មានវិធីចាប់ចែងដើម្បីបានជាភិយាស្វាមីទៅហើយបន់ហ្នឹងចេះតែជំរុញមកទៅដែលបានបំរើព្រះវិជ័យកពុទ្ធហ្នឹងណាចេះតែជំរុញគឺថាឆ្លងផុតពីឧបសគ្គគ្រប់យ៉ាងបានទៅជាសិទ្ធិខាងប្រពន្ធផងអីសិទ្ធិនៅឯកោសំពីនេះទៀតនឹងឯងពិតមែនតែមិនមែនជាបីតាចិញ្ចឹមអពិតមែនតែមិនមែនជាបីតាបង្កើតតែជាបីតាចិញ្ចឹមរួចទៅអត់មានកូនដែលជាអ្នកទទួលមរតកអីដតីហ្នឹងក៏ខោសពនឹងបានទទួលសម្បត្តិនឹងជាខោសកសិទ្ធិទៅហើយក្រោយមកបានស្ដាប់ពធសម្រាប់សោតាបត្តផលកសាងខោសិតារាមណានៅឯកោសំពីហើយនៅជាទីកន្លែងអនុសាវរីយ៍មកដល់ពុទ្ធបរិស័ទយើងសប្តាហ៍ថ្ងៃទៀតតែទៅគឺថារីករាយទៀតហ្នឹងហើយលើបានណាខ្សែអាចវីដេអូអីណាមនិតអ្នកថតកូនបងបានសក់ឡាយខំហ្នឹងហ្នឹងហើយមានអត្ថាធិប្បាយអីល្អស្ដាប់តាមហ្នឹងហ្នឹងហើយទៅឃើញនឹកចង់ទៅទៀតហ្នឹងហើយវាមិនមែនគ្រាន់តែទីកន្លែងហ្នឹងទេតែដែលធ្វើឲ្យយើងនឹកទៅណាគឺសង្កេតពិនិត្យមើលដែលយើងនឹកហើយយើងចង់ទៅទៀតហ្នឹងមកអំពីចិត្តហ្នឹងបានបញ្ជូនទៅរកគុណព្រះសម្មាសម្ពុទ្ធគុណព្រះអរហន្តហើយធ្វើឲ្យចិត្តនឹងឯងមានសភាពជ្រះស្រឡះអំពីកង្វល់ក្នុងលោកហ្នឹងកន្លែងហ្នឹងឯងដែលយើងចេះតែនឹកចង់ទៅដែនដីពុទ្ធភូមិហ្នឹងវាមានលក្ខណៈរបស់ចិត្តដែលជ្រះថ្លាក្នុងគុណហើយមានសភាពណាដែលវាជ្រះស្រឡះនៅការខ្វាយខ្វល់ក្នុងលោកនេះកណាហ្នឹងហើយដោយយើងស្ដាប់ធัวពីរោះអញ្ចឹងថាវាមានការស្ងប់រងប់នៅការសង្ស័យស្ងប់រងប់នៅទុកកង្វល់ផ្សេងផ្សេងហ្នឹងគឺយល់សេចក្តីនៃពធัวទៅពីរោះរហូតដល់សម្រេចមគ្គផលហ្នឹងហើយគឺវាស្ថិតនៅក្នុងចិត្តចឹងវាមិនមែនស្ថិតនៅចំពោះតែអារម្មណ៍ខាងក្រៅនឹងទេអារម្មណ៍នឹងគ្រាន់តែថាជានិមិត្តសម្រាប់ឲ្យចិត្តនឹងឯងបានចម្រើនឡើងទៅដោយក្តីស្ងប់ស្ងាត់ក្តីជ្រះថ្លានឹងឯងជាអនុសតិនឹងអញ្ចឹងក្នុងសេចក្តីនៃពធัวអញ្ចឹងយើងណាសិក្សាក្នុងវិជាដកអីអីហ្នឹងក៏ចេញជាធัวមកទាំងអស់ទាំងពិតមែនតែរឿងរ៉ាវអីខ្លះប៉ុន្តែគឺមានជាធัวជម្រៅទៅក្នុងការដែលស្ថិតនៅក្នុងភពហ្នឹងវាមានទុកទោសអីហ្នឹងយ៉ាងណាគឺជាអារម្មណ៍នៃការពិចារណាហ្នឹងណាកុំឲ្យចេះតែត្រេកអររីករាយទៅអានឹងការដែល
ពិចារណាឃើញទុកទោសហ្នឹងគឺល្អណាស់ព្រោះដូចជាយើងចេះកំណត់ថាម្ហូបអាហារហ្នឹងវានាំឲ្យយើងឈឺអីឈឺអីចឹងណាហ្នឹងហើយដល់អញ្ចឹងគឺថាទោះជាឃ្លានក៏មិនហ៊ានទទួលទានហ្នឹងហើយហើយយើងវាចេះតែណាស់ថាឈឺអីឈឺដល់អញស៊ីសិនហ្នឹងហើយប្រហុកច្រាំទឹកជ្រូកអាំងឆ្ងុយជាលក់ផ្ទឹមក្រហមសដែកកសក់អីហ្នឹងតែដាក់ទៅគឺថាក្អអស់តាំងច្រមុះអស់ឈឺកអស់អើស៊ីសិនឃ្លានណាស់មិនវាចេះតែអញ្ចឹងហ្នឹងឯងប៉ុន្តែយើងទទួលទានអីអីស្រួលស្រួលទៅណារួចទៅទូទានទឹកទៅតាមហើយតែឆ្អែតទៅវាមិនចេះតែចង់ទៅនោះទេហ្នឹងហើយហើយទៅយើងបានឱកាសពេលវេលាដើម្បីបំពេញកិច្ចការងារជាប្រយោជន៍ហ្នឹងហើយយើងរក្សាបោសុតទាំងទៅហ្នឹងហើយតិចតែឈឺទាំងឈឺហ្នឹងហើយត្រូវលេបថ្នាំអត់បាយងាយបានអីចឹងថាទៅបោសុតទៅអើយឈឺទៅស្ដាប់ធម៌បានទេឈឺក្បាលហ្នឹងចឹងទៅអីទៅអាហ្នឹងវាខាតចឹងអាហ្នឹងគ្រាន់តែលើកជាឧទាហរណ៍ទេហ្នឹងហើយជាមួយគ្នានឹងអារម្មណ៍ដែលជាទីត្រេកអរជាទីរីករាយនឹងវាសិតតែមានទុកទោសក្នុងនឹងហើយក៏យើងមិនមែនថាមិនដឹងសោះទៅនោះទេប៉ុន្តែវាចេះតែថាឃ្លានអត់វាមិនបានអីចឹងណាអានឹងបានជាព្រះរាមានប្រភេទហ្នឹងព្រះអង្គសម្ដែងពធហ្នឹងប្រាប់សពគ្រប់ពីទុកពីទោសអីនឹងហើយបង្កើនឲ្យភិក្ខុទាំងឡាយនឹងមានសេចក្តីអត់ធន់ដោយព្រះអង្គសម្ដែងថាភិក្ខុឃើញចំនួនភ្លើងនឹងទេឃើញព្រះអង្គហើយចុះតើឲ្យភ្លើងនឹងហើយនឹងឲ្យកូនកំមុំគេណាស្រួលជាងអូឲ្យកូនកំមុំគេស្រួលព្រះអង្គឆ្លើយអញ្ចឹងហ្នឹងហើយភិក្ខុអត់ឆ្លើយអញ្ចឹងហើយត្រង់ត្រង់អញ្ចឹងទៅហ្នឹងហើយបានព្រះអង្គទ្រង់បញ្ជាក់ទៅថាណាមែនទេឲ្យភ្លើងនឹងវាគ្រាន់តែឆេះស្លាប់ទេអត់ធ្លាក់នរកអង្គតែអញ្ចឹងហ្នឹងហើយការដែលវាប្រព្រឹត្តទៅក្នុងកាមគុណប្រព្រឹត្តទៅជាទុក្ខជាទោសហ្នឹងហ្នឹងហើយវាដល់នៅសេចក្តីទុក្ខក្នុងអបាយភូមិអញ្ចឹងទៅហ្នឹងគឺព្រះអង្គទ្រង់លើកដើម្បីឲ្យឃើញថាវាមានទុក្ខទោសនៅក្នុងណាការត្រេកអររីករាយជាមួយនឹងលោកនឹងហ្នឹងហើយអញ្ចឹងគឺថាកណ្ដាគុណចាស់ជ្រាបពីចំណុចខ្សោយរបស់កិលេសគឺការពិចារណាទុកទោសវៃវៃក្នុងលោកនឹងហ្នឹងហើយមិនទៀងមិនស្អាតជាទុកជាអនត្តាហ្នឹងហើយបួនមុខនឹងក្នុងសតតថាគុណចាស់នឹងឯងដោយចំពោះមុខហ្នឹងក្នុងកាយានុបស្សនាតបឋានហ្នឹងក៏ដើម្បីបាននៅការគ្របសង្កត់ហ្នឹងណាសេចក្តីសម្គាល់ថាស្អាតថាល្អក្នុងរូបកាយហ្នឹង
ើយវេទនានុបស្សនាទេពធាននឹងដើម្បីកម្ចាត់បងនៅអាសេចក្តីសម្គាល់ថាសក់ក្នុងទុក្ខនឹងណាហើយចិត្តានុបស្សនាទេពធាននឹងក៏ដើម្បីចាត់បងនៅអាសេចក្តីដែលសម្គាល់ថាទៀងក្នុងរបស់ដែលមិនទៀងហ្នឹងហើយធម្មានុបស្សនាទេពធានកម្ចាត់បងនៅសេចក្តីសម្គាល់ថាជាទូខ្លួនក្នុងរបស់ដែលមិនមែនខ្លួនហ្នឹងអញ្ចឹងវាបាននៅការដែលសម្គាល់ត្រូវគឺថាមិនទៀងមិនស្អាតជាទុក្ខជាអនត្តាអានឹងយើងគ្រាន់តែរៀបពាក្យមិននឹងដាក់ឲ្យជាប់គ្នាអញ្ចឹងទៅណាមិនទៀងមិនស្អាតជាទុក្ខជាអនត្តាអានឹងពូកែទៅណាហ្នឹងហើយបើយើងគិតថាជាមន្តគមវិញប្រកែហ្នឹងឯងស័ក្តិសិទ្ធិណាស់ដែលអាចធ្វើឲ្យគុណចាស់រក្សាទៅភ្នោះនឹងបានទៀតហ្នឹងឯងដោយទីខោមួយអង្គខោមួយអង្គហ្នឹងអត់សក់ទីខោមិនបានអត់សក់ចង់សក់ខ្ញុំព្រះអង្គស្រឡាញ់នាងថូឡកុមារិកាអូអញ្ចឹងពីខោឯងហ្នឹងពីមុនកើតជាជ្រូកណាឈ្មោះសាលុកជ្រូកនេះមានឈ្មោះទៀតណាអាសាលុកសស្អាលោសុកោហើយត្រូវនាងថូឡកុមារិកានឹងឯងជាម្ចាស់ក្នុងកាលនោះជាអ្នកចិញ្ចឹមនឹងឯងហើយកាលហ្នឹងតថាគាត់នឹងកើតជាគោឈ្មោះមហាលោហិតហើយអនន្តនឹងកើតជាគោប្អូនឈ្មោះចូលៈលោហិតហើយគោដែលជាអតីតជាតិរបស់ព្រះអនន្តនឹងមកប្រគ្រោះជាមួយបងគេថាយើងខំធ្វើការហត់នឿយសម្បើមគេឲ្យស៊ីទៅចម្បើងហើយសាលុកអូស៊ីសិតទៅសុបតែស៊ីសិតទៅសុបណាសិតទៅបបសិតទៅកល្អហើយគេឲ្យដេកខំក្រេទៀតបានណាពោរិស័ទនឹងមហាលោហិតនឹងប្រាប់ប្អូនថាអាអូនឯងកុំតែចង់ស៊ីដូចជ្រូកហ្នឹងណាចាំមើលណាចាំមើលតែនាងដែលអ្នកចិញ្ចឹមហ្នឹងគេរៀបការណាអាអូនឯងចាំមើលហ្នឹងហើយឥឡូវយើងស៊ីចម្បើងទៅស៊ីកាមទៅគេឲ្យស៊ីអីស៊ីហ្នឹងទៅណាហ្នឹងក្នុងតេកនិបាតជាដកនេះថាបានប្រមាណថ្ងៃណាពិធីស្ដីដណ្ដឹងរៀបការអ្នកអញ្ចឹមសាលោកនឹងឯងទៅអញ្ចឹងគឺមានអីរេរដាក់ហូមសាលោកប្រកាច់ទៅណីដេកស្លាប់ហើយកោទាំងពីរហ្នឹងសម្លឹងមើលទាំងពីរហ្នឹងឯងទៅដល់អញ្ចឹងទៅបានឈប់គិតចង់សុបនោះហើយណាហើយព្រះដ៏មានវិភាកព្រះអង្គសម្ដែងមកថាចំក្រោយហ្នឹងគឺព្រះបរមសាស្តាទ្រង់ត្រាស់សម្ដែងថាកោចាស់ទាំងពីរហ្នឹងបាន
ឃើញម្ចាស់អ្នកអញ្ចឹងជ្រូកនឹងវាយជ្រូកឈ្មោះសាលោកដោយអង្រេប្រកាត់ទៅនៃស្លាប់ដេកស្ងៀមនឹងក៏នាំគ្នាគិតថាយើងស៊ីកាមក៏បានដែរស៊ីកាមទៅណាណងហើយឲ្យព្រះអង្គក៏សម្ដែងជុំជាដកប្រកាសសច្ចធម៌ទៅភិក្ខុនឹងក៏បានតាំងនៅក្នុងសោតាបត្តផលទៅអានឹងគឺព្រះអង្គជ្រាបអធិស្ស្រ័យព្រះអង្គលើកយកមកសម្ដែងធ្វើម៉េចឲ្យឃើញថាអ្វីៗដែលជាទីត្រេកអររីករាយទៅនឹងវាមានទុក្ខវាមានទោសនឹងអញ្ចឹងទៅអញ្ចឹងគឺថាចំណុចខ្សោយកិលេសវានៅត្រង់កន្លែងហ្នឹងវានៅត្រង់នេះថាអ្វីដែលវាបង្អោនទៅដើម្បីរីករាយហ្នឹងគឺយោនិសោមនសិការៈវាចេះកំណត់ទៅលើទុកទោសក្នុងរបស់ទាំងអស់ហ្នឹងសូម្បីតែសោកសៅមនោប្រព្រឹត្តទៅក៏ដោយក៏ប៉ុន្តែអារម្មណ៍ដែលសោកសៅមនោសែបសោយក៏មិនទៀងជាទុកអាការដែលសែបសោយសោកសៅមនោខ្លួនឯងហ្នឹងក៏ជាសភាវៈមិនទៀងជាទុកជាទីពឹងមិនបានមិនអាចទីពឹងបានអីនឹងសោកសៅមនោហ្នឹងទេហើយអ្នកបួសក្នុងសាសនារបស់ព្រះថាគាត់ណាដែលប្រសាសនានេះនាំចេញចាក់ទុកអ្នកអបសុខវរវាយអីអញ្ចឹងណាព្រះអង្គទ្រង់ទូមានអញ្ចឹងហ្នឹងឯងគណាអញ្ចឹងរាគៈកើតឡើងរមែងមានចិត្តរីករាយសប្បាយក្នុងការរស់នៅជាមួយនឹងលោកនេះគណាហ្នឹងឯងអាហ្នឹងគឺជាការសម្ដែងដើម្បីឲ្យយើងដឹងថារឿងដែលយើងចេះតែរីករាយក្នុងការរស់នៅគឺដោយសារប្រក្រតីនៃជីវិតហ្នឹងគឺយើងរស់នៅជាមួយនឹងទុក្ខសមុទយៈនឹងឯងចឹងប៉ុណ្ណាយើងរស់នៅជាមួយនឹងតណ្ហារស់នៅជាមួយនឹងរាគៈបានជាយើងចេះតែត្រេកអរជាមួយគ្នានឹងអ្វីៗក្នុងលោកនេះអាហ្នឹងគឺពធហ្នឹងរំលឹកអញ្ចឹងទាំងពុណាក្តីស្រឡាញ់ធ្វើឲ្យមនុស្សយើងប្រើប្រាស់ពេលវេលាដើម្បីហួងហែងរបស់ដែលជាទីស្រឡាញ់ហើយក៏ត្រូវសោកសៅត្រូវឈឺចាប់ក្នុងចិត្តនេះឯងដែលជារសជាតិជីវិតនៅក្នុងគុកកាមកិលេសហ្នឹងឯងនៅក្នុងគុកទាំងហើយនៅក្នុងគុកអាចសម្រេចមគ្គផលបានដែរណាអាមាត្យរបស់បាទបសេនតិកោសលម្នាក់ហ្នឹងគាត់មានសិលចឹងហើយគាត់ធ្វើការល្អគាត់មិនមែនគិតតែពីប្រាក់ខែអីទេគាត់សប្បាយនឹងកិច្ចការងារដែលធ្វើទៅបានជាប្រយោជន៍ដល់ប្រទេសដល់នគរដល់អញ្ចឹងព្រះរាជាស្រឡាញ់តម្លើងយសស័ក្តិប្រាក់អីអញ្ចឹងទៅទៀតទៅវាមានអាមាត្យគ្នាគាត់ហ្នឹងចំណែនញុកញងទៅធ្វើឲ្យព្រះរាជាភ័យចាប់អាមាត្យដែលជាទីស្រឡាញ់ព្រះអង្គនឹងដាក់គុកដល់អញ្ចឹងអាមាត្យនឹងក៏បានឱកាសទំនេរឃើញទេវាមិនមែនថាអ្វីសុទ្ធតែអាក្រក់ទេចឹងហ្នឹងឯងដោយសារថាយើងធ្លាប់បានសែបគុកនិងពធัวធ្លាប់បានអប់រំជាមួយគ្នានឹងព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅណាដល់ទៅពេលជាប់គុកដូចបានសម្រាកអញ្ចឹងដល់អញ្ចឹងគឺថាគាត់នៅក្នុងគុកមានឯកតថាចិត្តទៀតចឹងហើយពិចារណាសង្ខារធម៌សម្រាប់សោតាបត្តផលក្នុងគុក
ហើយគុណចាស់មើលនៅក្នុងគុកសម្រាប់មគ្គផលដែរណាក្រោយមកបានព្រះជាជ្រាបដឹងថាអាមាត្យនឹងអត់មានទោសកំហុសអីចឹងទៅក៏ដោះលែងមកសូមទោសសូមអីចឹងទៅហើយក៏តែងតាំងរឹងរឹតតែមានឋានៈគង់ពស់ទៅទៀតហើយក៏បានចូលកលព្រះជាអង្គអត់ទោសចូលកលព្រះដ៏មានពុភាអាមាត្យនឹងឲ្យទូលព្រះអង្គរឿងហ្នឹងរឿងតែខ្លួនឯងជាប់គុកអីអីហ្នឹងពិចារណាធัวអីអីហ្នឹងក៏ចាក់ធ្លុះទៅក្នុងសច្ចៈធัวហ្នឹងក៏ណាហើយបានព្រះដ៏មានពុភាហ្នឹងព្រះអង្គក៏ទ្រង់សម្ដែងពជាដកប្រវត្តិកាលព្រះអង្គជាព្រះជាគ្រប់គ្រងដែនកាសីហ្នឹងមានរឿងរ៉ាវហូហែទៅចឹងហ្នឹងឯងព្រះអង្គត្រូវព្រះជាតតីនឹងមកប្លន់ដណ្ដើមយករាជសម្បត្តិនឹងព្រះអង្គមិនតបតណាដោយព្រះអង្គមានសិលព្រះអង្គណាមេត្តាករុណាមិនឲ្យឈាមស្រក់អំពីណាណាហ្នឹងក្នុងជាតិកំណើតនឹងព្រះអង្គមានសិលល្អណាស់ណាមេត្តាករុណាច្រើនទៀតមេត្តាករុណាព្រះអង្គរហូតដល់ទៅព្រះរាជាដែលមកប្លន់ដណ្ដើមព្រះនគរនឹងចាប់ព្រះអង្គដាក់គុកព្រះអង្គចម្រើនមេត្តាភាវនាដោយកាន់យកនៅស្ដាច់ដែលជាចៅមកដណ្ដើមព្រះនគរនឹងមកជាអារម្មណ៍ដោយមេត្តាណាធ្វើឲ្យស្ដាច់នឹងស្រាប់តែកើតការក្តៅខ្លួនហ្មងទៀតដៅដូចជាដិតរលដោយភ្លើងអញ្ចឹងដល់ទៅសាកសួរសាកសួរសាកសួរទៅគឺថាមកពីព្រះអង្គនឹងឯងបៀតបៀនព្រះជាអ្នកមានសិលមកដណ្ដើមយកព្រះនគរហ្នឹងបានទៅវាយបង្គំសូមទោសព្រះជាពពុរិស័ទដោះព្រះអង្គចេញពីពន្ធនាគារមកហើយថ្វាយរាជសម្បត្តិដល់ព្រះអង្គខ្លួនឯងហ្នឹងរាប់ជានគរចំណុះជួយមើលជួយការពារព្រះអង្គព្រោះព្រះអង្គកម្មសិលព្រះអង្គមិនច្បាំងកាប់ចាក់អីឲ្យនរណាស្លាប់អីទេប៉ុន្តែខ្លួនឯងរាប់ការពារកុំឲ្យថានគរណាណាអីតិចលោថាចង់មកដណ្ដើមអីហ្នឹងគឺរាប់ការពារថ្វាយព្រះអង្គទៀតទាំងប៉ុណ្ណាហ្នឹងឯងអាហ្នឹងហើយកាលនោះព្រះបរមពោធិសត្វហ្នឹងក៏បានសម្ដែងពីគុណរបស់មេត្តាហ្នឹងឯងទាំងដែលប្រព្រឹត្តទៅរោគព្រះជាដែលមកដណ្ដើមព្រះនគរហ្នឹងគឺកម្មយកជាអារម្មណ៍នៃមេត្តាណាមេត្តាហ្នឹងគឺមិនដូចថាយើងជាការប្រាថ្នាជាការបន់ស្រន់អីទេគឺតែមេត្តាចិត្តកើតឡើងពិតទៅរោគព្រះជាហ្នឹងបំណងប្រាថ្នាឲ្យព្រះរាជាដែលមកដណ្ដើមព្រះនគរហ្នឹងបានសេចក្តីសុខអត់មានការថ្នាំងថ្នាក់អអន់ចិត្តអត់មានសេចក្តីក្រោធអីទាំងអស់ណាហ្នឹងមេត្តាពិតអញ្ចឹងណាជាមួយគ្នានឹងព្រះរាជាតែម្នាក់អាចជួយអ្នកដែលជាប់គុកជាមួយព្រះអង្គសិតតែមេតបសេនាបតីដែលខ្លាំងហ្នឹងមករួយអ្នកទៀតឲ្យបានរួចពីពន្ធនាគារហ្នឹងដោយព្រះអង្គដែរហ្នឹងឯងហើយបានព្រះអង្គបញ្ជាក់ថាចុះតម្រង់ដល់តែមេត្តាយើងផ្សាយដល់មនុស្សក្នុងលោកនឹងច្រើនអ្នកទៅទៀតទៅ
នឹងបាននៅសុគតិភពកាលណាបើមេត្តាហ្នឹងត្រឹមតែជាកាមាវចរៈកុសលតែបើមេត្តាហ្នឹងដល់ទៅអបណានឹងទៅកាន់ព្រហ្មលោកប៉ុណ្ណាហើយព្រះអង្គក៏ចាត់ចែងរាជសម្បត្តិអីហ្នឹងឲ្យមានអ្នកគ្រប់គ្រងទៅព្រះអង្គក៏ទ្រង់ស្ដេចយាងទៅបួសជាតបោះទៅហ្នឹងឯងហ្នឹងគឺជាការដែលយើងសិក្សាទៅឃើញថាវាអត់មានអ្វីអ្វីក្នុងលោកនឹងចេះតែមកបង្ខំឲ្យយើងខឹងចេះតែមកបង្ខំឲ្យយើងកើតទុក្ខបន្ទុកតោះជាមួយនឹងគ្រប់រឿងអីទាំងអស់អាហ្នឹងវាតែយើងរំលឹកគ្នារឿយរឿយចឹងសតិនឹងបានទទួលការរំលឹករឿយរឿយទៅនឹកឃើញហ្នឹងមានពធัวជាសរណៈទៅវាញ៉ាំងឲ្យសតិនឹងនឹកឃើញកុំឲ្យយើងចេះតែកើតទុកបន្ទុះតោះទៅជាមួយនឹងរឿងអ្វីអ្វីហ្នឹងថាអ្នកនេះធ្វើអញ្ចេះអ្នកនោះធ្វើអញ្ចោះនឹងឯងនៅក្នុងផ្ទះហ្នឹងក៏មានរឿងតោះនៅក្នុងផ្ទះមកតាមផ្លូវក៏មានរឿងតោះនៅក្នុងផ្លូវនៅឯណាក៏ចេះតែមានរឿងតោះប៉ុន្តែដល់យើងនឹកឃើញថាអ្វីអ្វីទាំងអស់ហ្នឹងវាមិនមែនចេះតែមកបង្ខំឲ្យយើងកើតទុកបន្ទុះតោះនឹងឯណាកាលណាបើយើងធ្វើទុកក្នុងចិត្តត្រូវគ្មានអ្វីដែលមិនមែនជាសេចក្តីពិតទេគឺតែកាលណាធ្លាក់ចូលទៅដល់កន្លែងហ្នឹងគឺថាឲ្យតែបានរឿយរឿយទាំងច្បាស់ឡើងច្បាស់ឡើងហ្នឹងឯងទទួលសេចក្តីសុខសែនក្នុងចិត្តក្នុងបតីគុណចាស់ឲ្យតែធ្លាក់ចូលទៅក្នុងចំណុចដែលថាវាអត់មានអ្វីដែលមិនមែនជាការពិតទេអ្វីអ្វីហ្នឹងត្រឹមត្រូវយុត្តិធម៌មានហេតុមានផលហើយយើងក៏មិនចង់ឲ្យជីវិតរបស់យើងអត់មានការពិតដែរហ្នឹងឯងវាត្រូវតែថាមានការពិតហ្នឹងបានយើងសុខចិត្តហើយដល់ទៅអ្នកសិការៈធ្វើទុកក្នុងចិត្តត្រឹមត្រូវគឺថាវាអត់មានអ្វីដែលមិនមែនជាការពិតក្នុងលោកនេះហើយអ្វីដែលជាការពិតហ្នឹងនាំឲ្យសុខចិត្តនាំឲ្យមានសេចក្តីស្ងប់នឹងឯងចឹងកាលណាបើបានជាអារម្មណ៍នឹងឯងរឹងប៉ឹងទៅគឺវិបស្សនាញាណនឹងបានជាឧបការៈញ៉ាំងប្រយោជន៍ពុះពោះរហូតដល់ទៅលោកុត្តរធម៌នឹងឯងចឹងដោយសារការដែលបានធ្លាក់ចូលទៅកំណត់ការពិតនឹងហើយសុខចិត្តអត់មានអ្វីដែលមិនមែនជាការពិតប៉ុន្តែគឺការដែលវឹកខាត់អប់រំតែប្រឋានហ្នឹងវាធ្វើឲ្យធ្លាក់ចុះទៅដោយអត់ចាំបាច់គិតថាវាពិតយ៉ាងម៉េចទេណាចឹងបើដល់វាធ្លាក់ចុះទៅគឺថាការពិតហ្នឹងវាឲ្យសុខចិត្តចឹងហ្មងហ្នឹងឯងលទ្ធិនៃការពិតហ្នឹងគឺមានការយល់ដឹងហើយស្រេចក្រានតែថានៅពេលសតិកើតឡើងគឺថាការពិតហ្នឹងគឺប្រកាសឲ្យសុខចិត្តហ្នឹងចឹងតែហ្មងហ្នឹងហើយអត់មានគិតអីយ៉ាងម៉េចទៅទៀតទេពីព្រោះយល់ហើយចេះដឹងហើយហ្នឹងហើយដោយអំណាចនៃតតឋានអប់រំវិបស្សនាហ្នឹងព្រោះអ្វីអ្វីវាសុទ្ធតែមានបច្ច័យឲ្យកើតឡើងណាហ្នឹងឯងវាមិនដែលកើតឯងទេហើយបច្ច័យហ្នឹងវាមិនមែនយើងវាមិនមែនអ្នករតីហើយអ្វីដែលកើតពីបច្ច័យហ្នឹងគឺមិនមែនជាអ្វីដែលអាក្រក់សម្រាប់យើងមានអាក្រក់
មានល្អផ្សេងអីទៅមែនទេចឹងរឿងអាក្រក់ល្អហ្នឹងឯងដែលវាចិត្តនាំឲ្យស្រឡាញ់ស្អប់ហ្នឹងក៏ប៉ុន្តែអ្វីទាំងអស់ហ្នឹងវាស្ថិតនៅក្នុងជាអារម្មណ៍នៃបកម្មដ្ឋានឲ្យកើតបាននៅបញ្ញាដូចគ្នាគ្រប់ការពិតទាំងអស់ដែលអាស្រ័យបច្ច័យកើតឡើងហ្នឹងមិនចំពោះទៅថាអ្វីដែលធ្លាប់ឲ្យពេញចិត្តអ្វីដែលធ្លាប់ឲ្យតោះចិត្តទេតែឥឡូវហ្នឹងគឺថាអ្វីហ្នឹងវាស្មើគ្នាដែលនាំឲ្យកើតបញ្ញាតែម្យ៉ាងនឹងឯងបានទៅជាមជ្ឈមបដិបទាហ្នឹងឯងចឹងគឺថាការពិតហ្នឹងតាល់តែមានសតិប្រធានអប់រំចឹងគឺតែសតិកើតឡើងធ្លាក់ចូលផ្លប់ទៅក្នុងអាក្តីពិតហ្នឹងអត់មានជាការដែលយើងត្រូវគិតការពិតនឹងវាយ៉ាងម៉េចដើម្បីឲ្យសុខចិត្តទេគឺការពិតនឹងវាប្រកាសឡើងឲ្យសុខចិត្តចឹងហ្មងហ្នឹងហើយបានត្រឹមតែយើងនិយាយថាវាអត់មានអ្វីដែលមិនមែនការពិតតែប៉ុណ្្នឹងឯងហ្នឹងហើយហើយនឹងថាឲ្យអ្នកស្ដាប់ទូទៅឲ្យមកយល់ដោយសារពាក្យតែប៉ុណ្្នឹងគឺអត់បាននេះប៉ុន្តែដល់ទៅយល់គឺនិយាយតែប៉ុណ្្នឹងឯងមាននិយាយអីច្រើនទៀតវាអត់មានអ្វីដែលមិនមែនការពិតស្ដាប់បានដូចគ្នាហើយចឹងហើយក្រាន់តែថាត្រូវសម្ដែងត្រូវអธิบายត្រូវពន្យល់អីវែងឆ្ងាយទៅតែដល់ទៅពេលដែលយល់ដឹងពីការពិតនឹងហើយគឺថាវាមានបញ្ញាវាមានញាណៈនឹងដឹងការពិតនឹងអ្វីទាំងអស់នឹងហើយការពិតនឹងហើយជាអារម្មណ៍នាំឲ្យសុខចិត្តណាការពិតនឹងឯងដែលនាំឲ្យបានជាព្រះអរិយបុគ្គលនោះណានឹងឯងអញ្ចឹងហើយការពិតមានក្នុងលោកអញ្ចឹងមើលតែយើងអត់បានដឹងទេណាដោយសារតែយើងបានមករៀនធម៌ទេនឹងឯងបើយើងអត់បានជួបព្រះធម៌ទេយើងនៅតែទៅផេះទៅថាស់រួតែរបស់ឲ្យចិត្តទីពេញចិត្តហើយបន្ទុះតោះស្អប់ចង់គេចមិនឲ្យជួបមុខឬក៏កើតទុកយំស្រែកសពគ្រប់ទាំងអស់ខឹងសម្បាអីអីចឹងតែដល់តែយើងបានមកជួបព្រះធម៌កន្លែងនឹងឯងដែលហៅថាតិមៈណាគ្រប់គ្រងទូលមាននៅឥន្ទ្រីនឹងឯងទាំងក្នុងការដែលឃើញឮធំផ្លិនដឹងរស់ដឹងបាត់ពៈដឹងរឿងហ្នឹងគឺកម្មយកនៅរស់នៃសច្ចៈនឹងឯងដែលប្រសើរលើអស់រស់ទាំងពួងសច្ចំហវេសាធុតរំរសានំហើយណាហើយសច្ចៈរស់នេះណារហូតដល់ទៅព្រះនិព្វានទាំងក្នុងគម្ពីរសំដែងសច្ចំហវេហ្នឹងណារហូតដល់ទៅព្រះនិព្វានព្រះនិព្វានហ្នឹងក៏ជាសច្ចៈរស់នឹងដែរទាំងប៉ុណ្ណា